គាត់លោបខ្ញុំបាន19ដង គាត់រំលោភច្រើនដងយ៉ាងហ្នឹងហេតុអីកូនអត់ប្រាប់ម្ដាយ ដោយសារតែខ្ញុំប្រាប់គាត់ហើយតែគាត់អត់ជឿកូន11 12 11 12ឆ្នាំពេលកូនប្រាប់ទៅម៉ែគាត់ម៉ែគាត់ថាម៉ែកូនម៉ែកូនថាម៉េច គាត់ថាដល់ប៉ារឿងទាំងអស់មិនតម្លាក់ទៅឲ្យចុងទាំងអស់ឯងគឺគាត់ក៏មានដៃរួមជាមួយនឹងឲ្យចងហើយគាត់ប្រាប់ឲ្យឲ្យចុងមកធ្វើបាបខ្ញុំ ម៉ែកូននឹងប្រាប់ឲ្យចង់ធ្វើបាបខ្លួនឯង ចា ម្ដាយប្រកើតហ្នឹង ចា មែនអីកូន គាត់ថាខ្ញុំចម្រើន ពេលកូនកើតមកគាត់ថាកូនចង្ហាន់ហេតុអីមកគាត់ថាកូនចង្ហាន់ ណាពេលខ្ញុំកើតមកប៉ាបង្កើតមកខ្ញុំក៏